អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមទាំងអស់គ្នាជាទីមេត្រីមួយគូទៀតហើយគូស្នេហ៍ប្រុសដូចគ្នារៀបការផ្អើលក្រមុំមេម៉ាយនៅកំពង់ចាមគូស្នេហ៍ប្រុសដូចគ្នាមួយគូបានដឹកដៃគ្នាសំពះផ្ទឹមរៀបការធ្វើឲ្យមានការភ្ញាក់ផ្អើលអស់អ្នកភូមិស្រុងពិសេសក្រមុំរួមទាំងមេម៉ាយនាំគ្នាខ្សឹបខ្សៀវថាបើតែយ៉ាងនេះក្រមុំមេម៉ាយអេអស់ហើយរកប្តីឯណាបានបើប្រុសគេរៀបការតែជាមួយប្រុសគ្នាគេបែបនេះគូស្នេហ៍ភេទដូចគ្នាដែលរៀបការជាមួយគ្នាផ្អើលស្រុកនេះសម័យខ្លួនដែលដើរតួជាកូនក្រមុំមានឈ្មោះថាឈមអាយុជាង20ឆ្នាំចំណែកសម័យខ្លួនប្រុសដែលដើរតួជាកូនកំឡោះមានឈ្មោះសសអាយុជាង20ឆ្នាំដូចគ្នាគូស្នេហ៍ភេទដូចគ្នានេះបានរៀបការតាមប្រពៃណីខ្មែរដោយគូស្នេហ៍ភេទផ្ទុយគ្នាទូទៅដែរកាលពីថ្ងៃទី5ខែមករាឆ្នាំ2020យោងតាមសាច់ញាតិរបស់គូស្នេហ៍ភេទដូចគ្នាខាងលើបានឲ្យដឹងថាសម័យខ្លួនកូនកំឡោះកូនក្រមុំប្រុសដូចគ្នាខាងលើមានការស្រឡាញ់គ្នាផ្អែមល្ហែមស្អិតជាងគូស្នេហ៍ប្រុសនិងស្រីទៅទៀតហើយមុនពេលឈានដល់ការរៀបការនេះពួកគេបានព្យាយាមតស៊ូមតិជាមួយក្រុមគ្រួសារទាំងសងខាងយ៉ាងស្វិតស្វាញបំផុតរហូតចុងក្រោយដោយមិនអាចបំបីស្នេហ៍ភេទដូចគ្នារបស់ពួកគេបានទើបចាស់ទុំទាំងសងខាងបានសម្រេចឲ្យពួកគេរៀបការតាមប្រពៃណីតែម្ដងនៅថ្ងៃទី5ខែមករាឆ្នាំ2020បុរសម្នាក់ត្រូវជាសាច់ញាតិរបស់គូស្នេហ៍ប្រុសភេទដូចគ្នានេះបានបង្ហោះរូបភាពរៀបការរបស់កូនកំលោះកូនក្រមុំមួយគូនេះក្នុងគណនី Facebook របស់ខ្លួនជាមួយសំណេរថាអត់យល់សោះមងលើលោកនេះមានអញ្ចឹងដែរអ្នកកំពុងចាមបងប្អូនខ្ញុំបងប្អូនកុំជេរខ្ញុំណានេះជាបងប្អូនខ្ញុំទៅខ្ញុំផងបន្ទាប់ពីមានការបង្ហោះរូបភាពស្ដីពីមង្គលការរបស់គូស្នេហ៍ប្រុសដូចគ្នាខាងលើមានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនបានអបអរសាទរឲ្យគូស្នេហ៍ភេទដូចគ្នានេះស្រឡាញ់គ្នាបានយូរអង្វែងដោយពួកគេយល់ថាវាជារឿងធម្មជាតិពុំមែនផ្ទុយពីធម្មជាតិអ្វីនោះទេព្រោះមានគូស្នេហ៍ភេទដូចគ្នាបែបនេះមិនតិចទេសម័យសពថ្ងៃទាំងគូស្នេហ៍ស្រីនិងស្រីឬប្រុសនិងប្រុសដែលគូខ្លះបានរៀបការតាមប្រពៃណីដូចគ្នានេះឯគូខ្លះទៀតត្រឹមសែនប្រេនឬមិនបានសែនប្រេនឬរៀបការក៏មានជាមួយគ្នានេះមានក្រមុំរួមទាំងមេម៉ាយមួយចំនួនបានកេះគ្នានិយាយសោកសៀវថាឲ្យតែបែបនេះចោះក្រមុំច្បាស់ជានៅអេប្រើអស់ហើយរកប្តីមិនបានទេទំរាំមេម៉ាយដូចពួកគាត់ទៀតនោះច្បាស់ជាលែងបានស្គាល់ជាតិប្តីម្ដងទៀតហើយបើប្រុសគេរៀបការតែគ្នាគេបែបនេះ